អូអូចំគ្រូហើយដោះស្រាយនេះគឺចំណេះមួយដ៏កំសាបំផុតដ៏អន់បំផុតស្មើនឹងឯងមើងយាយអញចឹងជួយហើយទៅតាមដានសុខភាពខ្លួនឯងអញបានតែឃើញឯងប្រាប់ទេតែបើសិនជាឯងមិនតាមដានសុខភាពខ្លួនឯងទេអញជួយឲ្យបានអត់បាទចំលោកគ្រូមិនដែរពេលដែរលោកគ្រូផាន់និយាយដាក់កូនសោះចឹងខ្ញុំគិតថានេះលោកគ្រូគិតច្បាស់ទេហ៎នេះលោកគ្រូវេជ្ជភណ្ឌទេដែលគាត់និយាយតែបើខ្ញុំមិនធំតែនិយាយទេខ្ញុំបដៅឈាមខ្នងទៀតនេះគាត់ថាមីងមាបងប្អូនហៅដាក់មកកំប៉ុងពីកំប៉ុងវាយហើយចំអូចឹងមានន័យថាកាឡាក៏ពេលវាយហើយដាក់មកកំប៉ុងពីកំប៉ុងបាទនេះគេដាក់ចំណងជើងមកអញ្ចឹងបាទថាដាក់នៅខាងសាច់ញាតខ្ញុំថាសាច់ញាតនឹងហើយអ្នកហៅផឹកនឹងហើយទៅពេលថ្ងៃក្រោយជេរបាទរាប់អានកីឡាករហៅផឹកតែដល់ពេលកីឡាករវាយចាញ់អត់មានអ្នកផ្សេងជេរគឺអ្នកហៅផឹកនឹងឯងអូអានឹងវាវាយមិនកើតទេអានឹងវាផឹកតែជាមួយខ្ញុំនឹងបាទជុំអញ្ចឹងណាអញ្ចឹងឥឡូវនេះគ្រូផាន់គាត់ឲ្យសម្បត្តិជាតួឯងមិនធំតែតួឯងក្នុងក្លឹបទេណាពេលសម្បត្តិតួឯងរបស់គុណខ្មែរហ្នឹងថ្ងៃហ្នឹងជុំមានន័យថាពេញសម្បត្តិវាយវាយឲ្យពេញសម្បត្តិញ៉ាំមែនបាទគាត់ទៅផ្ទះហើយគាត់ដាក់អញ្ចឹងណាអានេះខ្ញុំមិននិយាយទៅលើគោលដៅរបស់គាត់ថាអូគាត់មិនបីប៉ុន្តែខ្ញុំចង់និយាយទៅលើគ្រូពេជ្រសុផាន់គ្រូពេជ្រសុផាន់គាត់ដាក់រឿងធ្ងន់ធ្ងន់ដែរប៉ុន្តែនេះសំឡេងហើយគ្រូពេជ្រសុផាន់ដាក់រឿងធ្ងន់ធ្ងន់តែបើខ្ញុំមិនត្រឹមតែធ្ងន់ប៉ុណ្្នឹងឯងមានបដាក់ទៀតឈាមខ្នងទៀតជុំតនីតនីមកនីថាឈាមខ្នងទៀតបាទហើយបើពុកម្ដាយពេញចិត្តយកកូនទៅវិញទៅបាទខ្ញុំសូមប្រកាសឲ្យថាកូនសិស្សក្លឹបក្រានខិនបើសិនជាពុកម្ដាយធ្វើខ្នងមកឯងអញ្ជើញយាងយកទៅវិញ